ចម្ពោះទី6ភេត្រាទាំងឡាយរបស់ពួកយ៉ារ៉េតត្រូវបានរញច្រានដោយខ្ចោលទៅដល់ដែនដីសានិយាប្រជាជនសាសាដំកានដល់ព្រះអង្គម្ចាស់ចម្ពោះសេចក្តីល្អសបរៈរបស់ទ្រង់អូរៃហាត្រូវបានតែងតាំងឡើងឲ្យធ្វើជាស្ដេចលើពួកគេយ៉ារ៉េតនឹងបងរបស់លោកស្លាប់ហើយឥឡូវនេះខ្ញុំមរណាយ ប្រាប់អំពីបញ្ជីនៃយ៉ារ៉េតនៅបងរបស់លោកតតទៅទៀតត្បិតហេតុការណ៍បានកើតឡើងថាបន្ទាប់ពីព្រះអម្ចាស់ទ្រង់បានរៀបចំครัวទាំងឡាយដែលបងរបស់យ៉ារ៉េតបានយកទៅលើភ្នំហើយនោះបងរបស់យ៉ារ៉េតបានចុះមកពីលើភ្នំវិញហើយលោកបានដាក់ครัวទាំងនោះទៅក្នុងភិត្រាទាំងឡាយដែលបានរៀបចំស្អាតគឺครัวមួយនៅក្នុងចង្កភិត្រានីមួយៗហើយមកចុះครัวទាំងនោះបានឲ្យពន្លឺដល់ភិត្រា មឡោះហើយព្រះអម្ចាស់ទ្រង់បានធ្វើឲ្យគ្រោះទាំងឡាយភ្លឺចែងចាំងនៅក្នុងទីងងឹតដើម្បីឲ្យពលលゥដំមនុស្សប្រុសស្រីនិងកូនក្មេងដើម្បីក៏ឲ្យពួកគេអាចឆ្លងកាត់ទឹកដ៏ធំនៅក្នុងភាពងងឹតហើយហេតុការណ៍បានក �lang ថាកាលពួកគេបានរៀបចំស្បៀងអាហារគ្រប់យ៉ាងហើយដើម្បីទុកសម្រាប់ចិញ្ចឹមជីវិតពេលនៅលើទឹកព្រមទាំងអាហារសម្រាប់ហ្វូងជាមនិងហ្វូងសត្វ ន <laughs> ឹងព the so ្រមទាំងសត្វប្រីឬសត្វស្លាប់ណាដែលពួកគេត្រូវយកទៅតាមហើយហេតុការបានកើតឡើងថាកាលពួកគេបានធ្វើកិច្ចការទាំងនេះរួចហើយនោះពួកគេចោះភិត្រាឬទូកហើយចេញទៅសមុទ្រដោយទីពឹងដល់ព្រះអមអាចារ្យជាព្រះរបស់ពួកគេហើយហេតុការបានកើតឡើងថាព្រះអមអាចារ្យទ្រង់បានធ្វើឲ្យមានខ ճ ល់ដល់ខាងមួយបកនៅលើផ្ទៃសមុទ្រឆ្ពោះទៅឯដែនដីសនយា មឡាហើយពួកគេត្រូវបបោកដើកចូលនៅលើរលកសមុទ្រហើយហេតុការបានកាល lang ថាពួកគេត្រូវកប់នៅក្នុងជំរូវសមុទ្រជាចរានគ្រាចរានដងពីព្រោះមកពីរលកទាំងឡាយដូចជាភ្នំដែលបានបោកមកលើពួកគេព្រមទាំងភុះដោះធំគូឲ្យខ្លាចដែលបណ្ដាលមកពីសភាពខ្លាំងៗនៃខ្ចោលហើយហេតុការបានកាល lang ថាកាលពួកគេត្រូវកប់នៅក្នុងទីជំរូវ នោះគ្មានទឹកអាចចូលទៅបៀតเบียนពួកគេបានឡើយគឺភិត្រារបស់ពួកគេចិត្តដូចជាចានហើយក៏ចិត្តដូចជាទូកធំរបស់លោកនោះអេដែរហេតុដូច្នេះហើយកាលពួកគេត្រូវហូមព័ទ្ធជុំវិញដោយទឹកជាច្រើននោះពួកគេបានអំពាវនាវទៅព្រះអមចាស់ហើយទ្រង់បាននាំយកពួកគេឡើងមកលើទឹកវិញហើយហេតុការបានកើតឡើងថាខ្ចូលបក់មិនឈប់ឈរឆ្ពោះទៅដែនដីសັນយា នៅពេលដែលពួកគេនៅលើទឹកមឡោះហើយពួកគេទៅបានរញច្រានទៅដល់ខ្ចោលហើយពួកគេបានជៀងសរសើរដំកានដល់ព្រះអម្ចាស់មិនហើយបងរបស់យ៉ារ៉េតបានជៀងសរសើរដំកានដល់ព្រះអម្ចាស់ហើយលោកបានថ្លែងអំណរគុណហើយសរសើរដំកានដល់ព្រះអម្ចាស់ពេញមួយថ្ងៃហើយកាលវេលាយប់មកដល់នោះពួកគេពុំបានឈប់សរសើរដំកានដល់ព្រះអម្ចាស់ឡើយមឡោះហើយ ពួកគេត្រូវបានរុញច្រានទៅមុខហើយគ្មានយៈសមត់អាចបំបាក់ពួកគេឡើយហើយត្រីបាឡែនក៏មិនអាចបៀតបៀនពួកគេដែរហើយពួកគេមានពលឫជាប់រហូតទោះជានៅលើទឹកក៏ដូចជានៅក្រោមទឹកដែរម្ល៉ោះហើយពួកគេត្រូវបានរុញច្រានទៅមុខអស់រយៈពេល344ថ្ងៃនៅលើទឹកហើយពួកគេបានឡើងទៅលើត្រៃនៃដានដីសัญญា ហើយកាលពួកគេបានដាក់ជើងលើត្រៃនៃដែនដីសន្យាហើយនោះពួកគេបានក្រាបទៅលើដីហើយបានបន្តៀបខ្លួននៅចំពោះព្រះអមចាហើយបានស្រោចទឹកភ្នែកដោយសេចក្តីអំណរនៅចំពោះព្រះអមចាដោយសារសេចក្តីមេត្តាករណាដ៏តូនថ្លុនអិតកញ្ញនីរបស់ទ្រង់ដល់ពួកគេហើយហេតុការបានកើតឡើងថាពួកគេបានទៅលើផ្ទៃដែនដីហើយបានចាប់ដើមកັບកោះដីហើយយារិតមានកូនប្រុស4នាក់ ហើយពួកគេត្រូវបានហៅថាយ៉ាកមនិងគីលកានិងមហានិងអូរៃហាហើយបងរបស់យ៉ារ៉េតក៏បង្កើតបានកូនប្រុសនិងកូនស្រីទាំងឡាយហើយពួកមិត្តភ័ក្តិរបស់យ៉ារ៉េតនិងបងរបស់លោកមានចំនួនប្រហែលជា22នាក់ហើយពួកគេផងក៏បង្កើតបានកូនប្រុសនិងកូនស្រីទាំងឡាយមុនពេលពួកគេមកកាន់ដែនដីសັນយាហេតុដូចនេះហើយ ពួកគេបានចាប់ដ้ามកានចំនួនជាច្រើនហើយពួកគេត្រូវបានបង្រៀនឲ្យដើរយ៉ាងរៀបទាបនៅចំពោះព្រះអំចាស់ហើយពួកគេក៏ត្រូវបានបង្រៀនពីឋានលើហើយហេតុការបានកើតឡើងថាពួកគេបានចាប់ដ้ามរាដាលនៅពីភិញលើផ្ទៃដែនដីហើយកានចំនួនហើយកាប់កោះដៃហើយពួកគេបានខ្លាំងទៅជាខ្លាំងពូកែនៅលើដែនដីហើយបងរបស់យ៉ារេត បានចាប់ដើមមានវ័យចាស់ហើយបានឃើញថាមិនយូរប៉ុន្មានទេ ਲੋ កនឹងត្រូវចោះទៅក្នុងភ្នោហេតុដូច្នេះហើយលោកបាននិយាយទៅកាន់យារេថាចូលយើងប្រមូលប្រជាជនយើងមកដើម្បីយើងអាចរាប់ចំនួនពួកគេដើម្បីយើងអាចនឹងថាតើពួកគេមានប្រាថ្នាចង់បានអអ្វីពីយើងមុនពេលយើងចោះទៅក្នុងភ្នោហើយស្របតាមនេះប្រជាជនបានប្រមូលគ្នាមកឥឡូវនេះ ចំនួនកូនប្រុសនិងកូនស្រីនៃបងរបស់យ៉ារ៉េតមាន22នាក់ហើយចំនួនកូនប្រុសនិងកូនស្រីយ៉ារ៉េតមាន12នាក់គឺលោកមានកូនប្រុស4នាក់ហើយហេតុការបានកាត់ឡើងថាពួកគេបានរាប់ចំនួនប្រជាជនរបស់គេហើយបន្ទាប់ពីពួកគេបានរាប់ចំនួនពួកគេហើយនោះពួកគេបានសួរពួកគេនៅអវ័យដែលពួកគេចង់ឲ្យពួកគេធ្វើមុនពេលពួកគេចុះទៅក្នុងភ្នំ ហើយហេតុការបានការ lang ថាប្រជាជនចង់ឲ្យពួកគេចាក់ប្រេងតាំងកូនប្រុសម្នាក់របស់ពួកគេឲ្យធ្វើជាស្ដេចលើពួកគេហើយឥឡូវនេះមូចចការនេះបានធ្វើឲ្យពួកគេព្រោះជាខ្លាំងហើយបងរបស់យ៉ារ៉េតបាននិយាយទៅកាន់ពួកគេថាប្រកាសជាការនេះនឹងនាំទៅរកការជាប់គុំគាំងជាមិនខានឡើយប៉ុន្តែយ៉ារ៉េតបាននិយាយទៅកាន់បងរបស់លោកថាចូលអនុញ្ញាតឲ្យពួកគេមានស្ដេចមូចច ហើយដូចនេះហើយទើបលោកបាននិយាយទៅពួកគេថាចូលអ្នករស់គ្នារើសស្ដាច់មួយពីចំណោមកូនប្រុសទាំងឡាយរបស់ពួកយើងចោលនៅអ្នកណាម្ដ냐ដែលអ្នករស់គ្នាចង់បានហើយហេតុការបានកើតឡើងថាពួកគេបានរើសយកកូនច្បងនៃបងរបស់យ៉ារ៉េតហើយឈ្មោះរបស់លោកគឺពេកាហើយហេតុការបានកើតឡើងថាលោកបានប្រកាសមិនព្រមធ្វើជាស្ដាច់របស់ពួកគេឡើយហើយប្រជាជន ចង់ឲ្យឪពុកលោកបង្ខំលោកប៉ុន្តែឪពុកលោកមិនព្រមសោះហើយលោកបានបញ្ជាទៅពួកគេថាពួកគេមិនត្រូវបង្ខំអ្នកណាឲ្យធ្វើជាស្ដាច់របស់គេឡើយហើយហេតុការបានកើតឡើងថាពួកគេបានរើសអស់ទាំងបួនប្រុសរបស់ពេកាហើយពួកគេមិនព្រមឡើយហើយហេតុការបានកើតឡើងថាពួកកូនប្រុសរបស់យ៉ារ៉េតក៏មិនព្រមដែរគឺទាំងអស់គ្នាលើកលែងតែម្នាក់ប៉ុណ្ណោះ ហើយអូរ៉ៃហាត្រូវបានចាក់ប្រេងតាំងឲ្យធ្វើជាស្ដេចលើប្រជាជនហើយទ្រងបានចាប់ផ្ដើមសាវរីកហើយប្រជាជនបានចាប់ផ្ដើមចម្រើនឡើងហើយពួកគេបានខ្លាចជាមានទ្រពសម្បត្តិជាច្រើនលះលោកហើយហេតុការបានកើតឡើងថាយ៉ារ៉េតបានស្លាប់ទៅហើយបងរបស់លោកផងហើយហេតុការបានកើតឡើងថាអូរ៉ៃហាបានដើរយ៉ាងរៀបទៀតនៅចំពោះព្រះអម្ចាស់ហើយបាននឹកចាំដល់ការដ៏ធំទាំងឡាយ ដែលប្រអស់ម្ចាស់ត្រង់បានធ្វើដើម្បីបេដារបស់ត្រង់ហើយព្រមទាំងបានបង្រៀនប្រជាជនរបស់ត្រង់ផងអំពីការដ៏ធំទាំង lain ដែលប្រអស់ម្ចាស់ត្រង់បានធ្វើដើម្បីពួកអាយចការបស់គេ